បងប្អូនបាទថ្ងៃនេះមកបញ្ចេញរបស់កម្រសម្រាប់ក្របស័ព្ទរបស់យើងអញ្ចឹងសេរីនេះគឺ grade A បងប្អូនបាទ grade A ពេញតែម្ដងបាទអញ្ចឹងសម្រាប់ម៉ួយដែលត្រូវការបាទតាក់ទងមកបាទមកបញ្ចេញវាហើយបាទមាន2គ្រាប់បងប្អូនបាទទិញ1គីឡូទិញ2គីឡូដែរបាទ100ជាងបាទ100ជាងបងប្អូនមួយគ្រាប់នឹងសេរីនេះអឺបើយើងនិយាយទៅលើស័ព្ទគឺអស់តោះហើយស័ព្ទវាធ្ងន់ណែនបាទប្រភេទ grade A ពេញណាបងប្អូន មិនមែនចេះចេះតែហៅ grade A grade A អានេះ grade A ហ្មងបាទនេះបងប្អូនបាទហើយប៉ុងក្រាស់បាទស្វិតបាទ3ទឹកបងប្អូនបាទបញ្ជាក់ទឹក3ទឹកមួយគ្រាប់វា20គីឡូជាងមួយគ្រាប់បងប្អូនបាទ20គីឡូជាងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការលេងប្រភេទ grade A បាទតើទៅមកបានណាបងប្អូនបាទមួយគ្រាប់100ជាងបាទ100ជាងបាទនេះអេមមែនតើណាបងធ្ងន់ញាក់សាច់ហើយបាទមួយដែលគាត់លេងសេរីនេះមួយមួយគឺញ័រទ្រូងបាទ OK បងប្អូនមានតម្រូវការតើទៅមកបានណាអរគុណ។